លោកសែងក្រែសែងក្រែសែងក្រែវិញក្នុងកម្មវិធីបុណ្យអូនឹងឲ្យចាំមើលក៏មកកងងាយយាមកាត់សាខ្លីៗហើយទៅនេះទៅនឹកឡើងឥឡូវនឹកមែនតើដល់ជួបក្រុមក្រុមថាទំទិញទៅបាល់មកចាំគាត់ថាណាគាត់ថាកណាថាណាឡាយមកមកធ្វើមកធ្វើការងារបងចង់មកចប់នេះខ្មាស់គេទៅលុកខ្មាស់គេមករកមុខដាក់ហូបមកយកឲ្យក្រាមមួយខ្មាស់មកចាំបងអីនេះយកចាំច្បាំងមកដោះហ่ะតើកណាអ្នកកាមេរ៉ាមែនចាំមកផ្ដិតរូបភាពចងតុងតាមលបងអត់ទេ
ណាតុងពីលីពីលីតុងខ្សែជាគុនផលិតគាត់ជើងទៅបខំឲ្យគាត់ទៅយកទៅចឹងយកអីចឹងទៅអានឹងតោះខ្សែចឹងវីដេអូមួយហ្នឹងធ្វើឲ្យអ្នកលេង Facebook បាទទីចោលបាទមកអរឡើយអរឡើយមានគុនមកពេញទៅគ្រប់ទាំងដងដោយមិនព្រមបានជួយញោមដឹងរៀនទឹកយ៉ាងនេះយ៉ាងនេះផងញោមគ្នាស្ដាប់បានលើថាយើងអត់បានទៅជួយព័ត៌មានពីខាងគិតឬប្រមូលបានគ្រប់ចិត្ត